ត្រមលែងបានក្រោយបុគ្គលមួយចំនួនលើកកកាយរឿងថាគ្មានយន្តស្រាប់តែលោកអេនរិទ្ធីចេញមកតបវិញយ៉ាងកັບកប់បែបនេះប្រិមិត្តមួយចំនួនបានជ្រាបហើយការពិពេលថ្មីថ្មីនេះអាយដាមឃុំស្រេងអភិបាលរាជធានីភ្នំពេញបានចេញសេចក្តីប្រកាសឲ្យម្ចាស់ផ្ទះបណ្ដាទឹកលើផ្ទៃទឹកទន្លេទាំងអស់រុះរើចេញជាបន្ទាន់ត្រឹមតែមួយសប្តាហ៍ប៉ុណ្ណោះគិតចាប់ពីថ្ងៃទី 2 ខែមិថុនាទៅ ករណីនេះបើនារីរឹងរូសអាជ្ញាធរនឹងកសាងសំណុំរឿងបញ្ជូនទៅតុលាការដោះស្រាយតាមច្បាប់កន្លងមកអាជ្ញាធរបានសង្កេតឃើញថាជនឆ្លៀតឱកាសមួយចំនួនបានលួចធ្វើបាយចិញ្ចឹមត្រីផ្ទះបណ្ដាទឹកនិងសំណង់មិនរៀបរយនៅលើផ្ទៃទឹកទន្លេពិសេសកន្លែងខ្លះប្រែខ្លាយជាកន្លែងស្នាក់នៅខុសច្បាប់យ៉ាងអនាធបតេយ្យទៅវិញ យ៉ាងណាមិញការទៀមទាឲ្យរស់រើផ្ទះបណ្ដាទឹកនៅលើផ្ទៃទឹកទន្លេទាំងអស់នេះត្រូវបានបរោះជាជនជាតិវៀតណាមម្នាក់បានធ្វើការចេញមុខបកស្រាយនិងបានអះអាងថាខ្លួនរស់នៅលើទឹកដីកម្ពុជានេះមិនមែនមួយថ្ងៃទេគឺ3ចំនួនមកហើយហើយចំពោះពួកគេផ្ទាល់គឺកំពុងរស់នៅក្នុងទឹកដីខណ្ឌប្រៃប្រា ចំនួនមកភីបីឆ្នាំមកហើយហើយអ្វីដែលសំខាន់នោះការតាំងទីលំនៅរបស់ពួកគេគឺគ្មានខុសច្បាប់នោះទេទន្ទឹមនឹងនេះដែរលោកអេងរិទ្ធីក៏បានបង្ហោះសារថាអរគុណសន្តិភាពអ្នកដឹងអត់ដងអ្នកដឹងអត់ដងកាត់ក្តីគ្រប់រឿងខ្មៅសខៀវលឿងសម្រាប់លើភ្នែកត្រជាស្ដាប់លឺចាប់ផ្ដើមជ្រៀតជ្រែកហើយវែកញែក ព្រោះអញចៅក្រមអញកាត់គ្រប់រឿងឲ្យតែអញខឹងទោះអាមួយនឹងធ្លាប់ជួយម៉ែអញមិនខ្វល់អឯងដែលជាសំឡាញ់ព្រោះប៉ះអញចាញ់អញត្រូវតែកាត់អញជាអ្នកចេះចំណេះគ្មានគ្រូចេះតាំងពីយូរដោយមិនបាច់រៀនអញថាឯខុសព្រោះឯងអ្នកមានមានចិត្តជាទៀនមិនដូចកនអញ ហើយថ្ងៃនេះសោះដល់ឆ្ងាយជាងអញយើងមិនព្រមចាញ់អញដេកហើយដែរគ្មានចេះស្អីផងត្រីងៀតត្រីឆ្អើអញមួយដំណើរស្មើអញថែមបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា